ព្រះមត្រតេស្នីជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលោកតេតងតនឹងតារាចម្រៀងប្រុសអ៊ីណូបានដឹកដៃអតីតតារាសម្ដែងសកុនធាឲ្យត្រឡប់មកថត MV Original Song វិញតារាចម្រៀងបែបយុវវ័យនិងជាអ្នកគ្រប់គ្រងទូទៅ Team Ino Original Song លោក Ino បានអន្ទងចិត្តអតីតអ្នកសិល្បៈម្នាក់ឲ្យត្រឡប់មកចូលនៅក្នុងការងារចាស់វិញគឺអ្នកនាងសកុនធាដែលត្រូវបានគេស្គាល់ថាជាអតីតតារាសម្ដែងនិងបច្ចុប្បន្នជាភរិយារបស់ម្ចាស់ហាងរ៉ាយុទ្ធដើម្បីឲ្យមកថតនៅក្នុង MV Original Song របស់លោកបន្ទាប់ពីបង្កើតឡើងកាលពីពេលថ្មីៗនេះតារាចម្រៀងនៅក្នុងផលិតកម្ម Sunday លោក Ino ត្រូវបានគេដឹងថាលោកកំពុងថតសាច់រឿងក្នុងបាត់មិនមែនស្អប់អ្នកចាស់តែមិនចង់ឃើញមុខនឹងបាត់ដឹងអត់បងមិនបានហេតុអ្វីនៅតែក្បត់ដែលទៅផលិតជា audio ហើយនឹងត្រៀមបង្ហើបឡើងដោយទូឯកស្រីនៅក្នុងសាច់រឿងទាំងពីរនេះគឺអ្នកនាងសកុនធាវត្តមានរបស់តារាស្រីរូបនេះកាន់តែធ្វើឲ្យម្នាក់ៗមានការចាប់អារម្មណ៍ដោយសារតែអ្នកនាងសកុនធាត្រូវបានគេដឹងថាបានខ្លាយជាកូនប្រសាអ្នកចំនួនស្ដុកជោគជ័យផ្នែកចំនួននាំចូលផលិតផលសម្រាប់លើ online ដែលទំនងមិនត្រឡប់មកកាន់សិល្បៈវិញទេលោកអ៊ីណូបញ្ជាក់ថាសម្រាប់បទទាំងពីររបស់លោកដែលកំពុងពន្លឿនថត MV នេះគឺលោកជ្រើសយកអ្នកនាងសកុនធាដែលជាតារាសម្ដែងឆ្នើមមួយរូបកាលពីមុននិងជាភរិយារបស់លោករាយុទ្ធមករួមសម្ដែងតែម្ដងលោករំពឹងយ៉ាងខ្លាំងថាវត្តមានរបស់អ្នកនាងសកុនធានឹងរុញឲ្យសាច់រឿងនៅក្នុងបទចម្រៀងរបស់លោកកាន់តែមានការចាប់អារម្មណ៍ដោយសារតែអ្នកនាងក៏ជាម្ចាស់ផលិតផលដែលជាអ្នកលក់អនឡាញដ៏មានប្រជាប្រិយភាពផងដែរលោកថាបទទាំងពីរនេះត្រូវបានចេញថតបានខ្លះៗដើម្បីឲ្យរួចរាល់ខ្លះមុនពេលអ្នកនាងត្រូវចេញទៅសហរដ្ឋអាមេរិកនៅថ្ងៃទី25ខែតុលាហើយពេលដែលអ្នកនាងត្រឡប់មកវិញនៅមួយអាទិត្យក្រោយនឹងថតបញ្ចប់យ៉ាងណាមិញលោកបង្ហាប់ថាបទចម្រៀងដែលកំពុងសម្រុកថតជា MV ជាមួយអ្នកនាងសកុនធានោះនៅមិនទាន់បង្ហោះឡើងនៅឡើយទេដោយគ្រាន់តែលោករំពឹងខ្ពស់ជាមួយនឹងអត្តន័យនិងបទភ្លេងថ្មីថានឹងធ្វើឲ្យលោកទទួលបាននូវការចាប់អារម្មណ៍ខ្ពស់ជាពិសេសនៅពេល MV ត្រូវបានបញ្ចេញលោកអ៊ីណូបន្តទៀតថាបទចម្រៀងរបស់លោកដែលរួមសម្ដែងដោយអ្នកនាងសកុនធានោះនិពន្ធដោយម៉ៅឃ្លីដោយស្ទាយថ្មីថ្មីក៏មិនធ្វើឲ្យអ្នកគ្រប់គ្រងខកចិត្តផងដែរគ្រប់បទដែលលោកបានធ្វើត្រៀមចេញឆាប់ៗនោះគឺជាការសហការផលិតរួមគ្នារវាងលោកនិងអ្នកនិពន្ធដ៏ល្បីឈ្មោះម្នាក់ទៀតគឺលោកថូមីត